ៀនផ្លូវដើរវៀងអរុះរៀងជីវិតឬនៅត្រំទៀតដើម្បីឈ្នះចិត្តស្នាទោះមួយនាទីចង់បែកបាក់កំរំបែកបាក់តែឈឺយ៉ាងណាសូមមេត្តាជីវិតយល់ចិត្តស្រីអូនសូមប៉ុណ្ណឹងតើបានតែខ្លៃត្រង់ណែគំណោអាយប៉ុននេះស្ដីបងតាឈឺយ៉ាងណា